ាលោកនាងជាទីមេត្រីព័ត៌មានចុងក្រោយតកតងនឹងការចាប់សឹកនឹងឃុំព្រះកាយព្រះសង្ឃខ្មែរប្រដេចប្រគុណបូបេតនៅឯប្រទេសថៃនោះអញ្ញាធរថៃថានឹងដោះលែងព្រះអង្គនៅថ្ងៃសុក្រនេះនេះបើយោងតាមប្រភពពីអង្គការសហប្រជាជាតិប្រចាំនៅទីក្រុងបាងកកស្របពេលគ្នានេះដែរស្ថានទូតនៃប្រទេសស្វីសប្រចាំនៅទីក្រុងបាងកកបានយល់ព្រមចេញលិខិតឆ្លងដែនពិសេសថ្វាយព្រះសង្ឃបូបេតដើម្បីជួយឲ្យព្រះអង្គមានលទ្ធភាពធ្វើដំណើរទៅសុំសិទ្ធិជ្រកកោននយោបាយនៅក្នុងប្រទេសទី3បានប្រសិនបើព្រះអង្គមានប្រតីចង់និមន្តចេញពីប្រទេសថៃព្រះសង្ឃសកម្មជនសង្គមបូបេតត្រូវបានអាជ្ញាធរថៃចាប់ខ្លួនបញ្ជូនទៅមន្ទីរឃុំឃាំងសួនភ្លូកាលពីរសៀលថ្ងៃទី2ខែធ្នូបន្ទាប់ពីឃុំព្រះកាយព្រះអង្គអស់មួយយប់នៅក្នុងប៉ុស្តិ៍ប៉ូលីសមូលដ្ឋានមួយនៅក្នុងខេត្តសមុទ្រប្រកានកាលពីយប់ថ្ងៃទី1ខែធ្នូប្រដេចប្រគុណបូបេតមានព្រះជន34ព្រះវស្សាជាព្រះសង្ឃដែលសកម្មនៅក្នុងការងារសង្គមដូចជាការចូលរួមជាមួយព្រឹត្តិការណ៍សំខាន់ៗរបស់អង្គការសង្គមស៊ីវិលមួយចំនួនបញ្ហាដីធ្លីបរិស្ថានការតស៊ូមតិនៅតាមមូលដ្ឋាននិងសកម្មភាពចុងក្រោយរបស់ព្រះអង្គគឺការចូលរួមតវ៉ាទាមទាររដ្ឋាភិបាលកម្ពុជាដោះលែងមេដឹកនាំសហជីពលោករងឈុនក្រោយពីមានការគម្រាមកំហែងនិងតាមចាប់ព្រះអង្គព្រះអង្គក៏ភៀសព្រះកាយទៅប្រទេសថៃហើយត្រូវបានឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនហៅកាត់ថា UNHCR ប្រចាំនៅប្រទេសថៃផ្ដល់ឋានៈជាជនភៀសខ្លួនក្នុងពេលគង់នៅប្រទេសថៃនោះព្រះអង្គបានបង្ហោះសាររិះគន់រដ្ឋាភិបាលលោកហ៊ុនសែនពីការរំលោភសិទ្ធិមនុស្សនិងការបំផ្លិចបំផ្លាញធនធានធម្មជាតិភ្លាមៗក្រោយពីដឹងថាព្រះដេចប្រគុណបូបេតត្រូវបានអាជ្ញាធរថៃចាប់សឹកនិងឃុំខ្លួនហើយអាចនឹងត្រូវបញ្ជូនទៅដាក់ពន្ធនាគារនៅប្រទេសកម្ពុជាដោយសកម្មជនសង្គ្រោះជាតិមុនដែរនោះតំណាងរាស្ត្រគណបកប្រជាធិបតេយ្យថៃអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិបានទទូចទាមទារឲ្យអាជ្ញាធរថៃផ្នែកអន្តោប្រវេសន៍បញ្ឈប់ការពន្ធពងបញ្ជូនព្រះដេចប្រគុណបូបេតត្រឡប់ទៅកម្ពុជាវិញនិងត្រូវដោះលែងព្រះអង្គឲ្យនៅក្រៅឃុំដើម្បីទុកឱកាសឲ្យប្រទេសទី3ណាមួយទទួលយកព្រះអង្គទៅស្នាក់នៅជាជនភៀសខ្លួននយោបាយទំនងដោយសារតែមានសម្ពាធពីសហគមន៍ជាតិនិងអន្តរជាតិគ្រប់ទិសទីទាន់ពេលវេលានេះហើយទើបបង្ខំឲ្យអាជ្ញាធរថៃគ្រោងនឹងដោះលែងព្រះដេចប្រគុណបូបេតចេញពីមន្ទីរឃុំឃាំងនៅថ្ងៃសុក្រទី3ខែធ្នូនេះចូលនៅនាងជាទីមេត្រីងាកមកព័ត៌មានតកតលនឹងស្ថានភាពនយោបាយនៅកម្ពុជាឯនេះវិញចូលនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសបន្តពង្រឹងអំណាចនិងគ្រប់គ្រងកូនប្រុសច្បងរបស់លោកយ៉ាងពេញទំហឹងឲ្យស្នងតំណែងនាយករដ្ឋមន្ត្រីបន្តពីលោកមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងអ្នកវិភាគចាត់ទុកថាការប្រកាសរបស់លោកហ៊ុនសែននេះឆ្លុះបញ្ចាំងឲ្យកាន់តែច្បាស់ថាលោកកំពុងនាំកម្ពុជាឆ្ពោះទៅរកការដឹកនាំបែបតវងត្រកូលចលនទីនសការីយ៉ារាយការណ៍ព័ត៌មាននេះលោកហ៊ុនសែនប្រកាសជាថ្មីម្ដងទៀតថាលោកកំពុងបន្តពង្រឹងអំណាចនិងគ្រប់គ្រងពេញលេញដល់កូនប្រុសច្បងរបស់លោកឲ្យឡើងជានាយករដ្ឋមន្ត្រីបន្តពីលោកតាមរយៈការបោះឆ្នោតប៉ុន្តែលោកមិនទាន់បញ្ជាក់អាណត្តិពិតប្រាកដនៅឡើយទេលោកម៉ាណែតដែលបច្ចុប្បន្នជាមេបញ្ជាការកងទ័ពជើងគោកនិងជាសមាជិកគណៈអចិន្ត្រៃយ៍នៃគណបកប្រជាជនកម្ពុជាលោកហ៊ុនសែនដែលជាមេដឹកនាំកាន់អំណាចយូរជាងមេដឹកនាំដទៃទៀតនៅក្នុងបណ្ដារូបនេះតាមទាំងនាយកក្នុងនៃបាត់ផ្លូវលោកសខេងលោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិនិងអបអនិយរដ្ឋមន្ត្រីយឹមឆៃលីថាមន្ត្រីកម្ពុជានៃគណៈបកកណ្ដាលអំណាចទាំង3រូបនេះមិនអាចឡើងធ្វើជានាយករដ្ឋមន្ត្រីបានទេដែលຕົកឲ្យកាន់តួនាទីដោយសពថ្ងៃនេះរហូតដល់វ័យចាស់ជរាហើយលាលែងពីតំណែងជាមួយគ្នាតែម្ដងលោកសាលបន្តថាបើសិនជាលោកសខេងលោកទាបាញ់ឬលោកយឹមឆៃលីឡើងធ្វើជានាយករដ្ឋមន្ត្រីដដែលគឺលោកសុកចិត្តនៅកាន់តំណែងជានាយករដ្ឋមន្ត្រីខ្លួនឯងជ្រុលជាងថ្លែងក្នុងពិធីសម្ពោធដោយប្រើប្រាស់នៅសមិទ្ធផលជាច្រើនក្នុងខេត្តប្រសេះអនុនៅថ្ងៃទី2ធ្នូលោកហ៊ុនសែនក៏បានប្រកាសណែនាំឲ្យលោកហ៊ុនម៉ាណែតឲ្យធ្វើអំពើល្អដើម្បីប្រកួតប្រជែងយកតំណែងនាយករដ្ឋមន្ត្រីផងដែរប្រកាសថ្ងៃនេះឲ្យច្បាស់កុំឲ្យវាពិបាកវិភាគព្រោះវានៅបិទបាំងចុះឡើងចឹងឥឡូវអនាគតនៅពេលក្រោយហ៊ុនសែនហ៊ុនម៉ាណែតមួយជាបេក្ខភាពក្នុងចំណោមបេក្ខភាពនយោបាយរដ្ឋតែមិនមែនតែម្នាក់ទេប៉ុន្តែបានទទួលការគាំទ្រពីឪវាពេញលេញគឺហ៊ុនសែនមើលឲ្យធ្វើឲ្យអញសួរឲ្យឲ្យធ្វើឲ្យអញហើយយើហើយយើមានចិត្តមកហ៊ុនសែនមានថ្ងៃងាប់ថ្ងៃចាស់ហើយចុះមានកូនមិនក៏មកឲ្យធ្វើបន្តទៅលោកហ៊ុនសែនធ្លាប់បង្ហើបជាច្រើនដងឲ្យថាលោកកំពុងជួយជ្រោមជ្រែងកូនរបស់លោកឲ្យស្នងតំណែងជានាយករដ្ឋមន្ត្រីហើយបន្ទាប់មកលោកហ៊ុនម៉ាណែតចាប់ផ្ដើមមានទួនាទីសំខាន់ជាបន្តបន្ទាប់ទាំងក្នុងជួរបកនិងជួរកងទ័ពទោះជាយ៉ាងណាតាមរចនាសម្ព័ន្ធគណៈបកបេក្ខជនដែលអាចស្នងតំណែងជានាយករដ្ឋមន្ត្រីបានគឺលោកសខេង
រដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានគណបកប្រជាជនកម្ពុជាក្រៅពីប្រកាសគាំទ្រកូនឲ្យស្នងតំណែងជានាយករដ្ឋមន្ត្រីនេះលោកហ៊ុនសែនក៏បញ្ចេញប្រតិកម្មខ្លាំងថាសញ្ញានៃការបែកបាក់គ្នារវាងមេដឹកនាំគណបកសង្គ្រោះជាតិលោកសំរងស៊ីនិងលោកកំសខានោះគឺមិនមែនលោកជាអ្នកបំបែកនោះទេលោកអះអាងថាករណីលោកកំសខាជាប់ក្តីក្តាំក្នុងតុលាការគឺជាការអនុវត្តច្បាប់ពលគឺមិនមែនជាការដាក់សម្ពាធឬគំនាបពីលោកនោះទេមិនក៏ចាំបាច់មកបន្ទោសគេអញ្ចឹងពួកឯងនេះខ្សោយធ្វើឲ្យគេប្របែកបានអញ្ចឹងហ៊ុនសែនខ្លាំងជាងតោវត្តភ្នំទៀតប្របែកពួកឯងបាននោះមកវាភ្លឺណាឲ្យវាបែកឲ្យងាប់ចុះពួកឯងគ្មានថ្ងៃរស់ទេស្អីក៏ហ៊ុនសែនស្អីក៏ហ៊ុនសែនអញ្ចឹងហ៊ុនសែនទៅជាមនុស្សដែលខ្លាំងមហាអស្ចារ្យដែលប្របែកពួកឯងបាននោះពួកឯងតោះគ្នាឲ្យទៅរឿងអីមកតាក់តងជាមួយអញប្រតិកម្មរបស់លោកហ៊ុនសែននេះគឺបន្ទាប់ពីលោកកឹមសុខាកាលពីថ្ងៃទី28វិច្ឆិកាបានបង្ហោះសារឲ្យក្រុមលោកសំរងស៊ីឈប់យកឈ្មោះនិងរូបភាពរបស់លោកទៅភ្ជាប់នឹងសកម្មភាពរបស់ខ្លួននៅថ្ងៃដដែលនោះលោកសំរងស៊ីបង្ហោះសារតបថាសាររបស់លោកកឹមសុខានេះធ្វើឡើងក្រោមរូបភាពគម្រាមកំហែងរបស់លោកហ៊ុនសែនដល់ភ័យការឯកភាពគ្នានៃអ្នកប្រជាធិបតេយ្យខ្មែរនិងបានចាប់យកលោកកឹមសុខាធ្វើជាចំណាប់ខ្មាំងបន្ទាប់មកលោកកឹមសុខាបានបង្ហោះសារថាអ្វីដែលលោកបានធ្វើគឺជាឆន្ទៈរបស់លោកមិនមានអ្នកណាគម្រាមឬបង្ខំអ្វីនោះឡើយឆ្លើយតបនឹងករណីនេះអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីមួសង្ហួរថ្លែងថាគណៈបកសង្គ្រោះជាតិគ្មានការបែកបាក់គ្នានោះទេហើយលោកកម្មសខានៅតែជាប្រធានបកដដែលនឹងជំរុញឲ្យតុលាការពន្យល់សវនាការកាត់ដីលោកកម្មសខាជាបន្តទន្ទឹមគ្នានេះអ្នកស្រីជឿថាករណីលោកហ៊ុនសែនប្រកាសឲ្យលោកហ៊ុនម៉ាណែតស្នងតំណែងជានាយរដ្ឋមន្ត្រីបន្តពីឪពុកនេះនឹងធ្វើឲ្យបកកាន់អំណាចនឹងរង្គោះរង្គើផ្ទៃក្នុងនឹងជាការឆ្លប់បញ្ចាំងពីអំណាចបដិការតាវងត្រកូលអនុប្រធានគណៈបកប្រចាំរូបនេះបន្តថាបើសិនជាលោកហ៊ុនសែនផ្ទៃអំណាចឲ្យកូនតាមរយៈការបោះឆ្នោតខ្លាំងខ្លាយដល់គ្មានវត្តមានគណៈបកសង្គ្រោះជាតិចូលរួមគឺបង្ហាញថាលោកហ៊ុនសែននិងកូនប្រុសជាមនុស្សកំសាកនឹងកាន់តែធ្វើឲ្យកម្ពុជារងសម្ពាធធ្ងន់ធ្ងរបន្ថែមទៀតពីក្រុមប្រទេសប្រជាធិបតេយ្យធំធំបើសិនជាលោកហ៊ុនសែនអត់មានភាពក្លាហានអារម្មណ៍គាត់មិននឹងនោះទីមួយមិនគួរដឹកនាំប្រទេសជាតិអតទៅទៀតទេទីពីរសូមឲ្យលោកហ៊ុនម៉ាណែតប្រកាសជាផ្លូវការទៅថាលោកឪពុកទុកឲ្យខ្ញុំជាអ្នកធ្វើការសម្រេចឲ្យខ្ញុំចង់ចូលរួមនៅក្នុងការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ខ្ញុំចង់ប្រកួតជាមួយនឹងគណៈបក្សសង្គ្រោះជាតិនិងបេក្ខភាពទាំងឡាយនៃគណៈបក្សសង្គ្រោះជាតិដែលមានគីឡូដូចខ្ញុំឬលើសពីខ្ញុំខ្ញុំហ៊ានប្រកួតឲ្យលោកម៉ាណែតប្រកាសទៅហើយលោកម៉ាណែតក៏ជាមនុស្សក្តីហើយរៀនសូត្រខ្ពស់លោកបណែតជាអ្នកធ្វើសេចក្តីសម្ដេចនៅជោគវាសនាខ្លួនឯងទុកឲ្យប្រជាពលរដ្ឋជាអ្នកជ្រើសរើសទៅបញ្ចប់រឿងហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកុលតំណែងនិងកិច្ចការឲ្យកូនប្រុសស្រីរបស់លោកកាន់កាប់ជាច្រើនទាំងនៅផ្នែកយោធារដ្ឋសភានិងក្តាប់ក្តាប់អាណាចក្រជំនួយនៅក្នុងប្រទេសកម្ពុជាកត្តាទាំងនេះហើយដែលអ្នកវិភាគតែងតែលើកឡើងថាលោកហ៊ុនសែនបានត្រៀមជាយូរមកហើយនៅផែនការស្នងតំណែងតពូចនេះនេះវិភាគនយោបាយចាស់វស្សាបដិទ្ធឡើងបង្ហាញថ្លែងថាការប្រកាសរបស់លោកហ៊ុនសែននៅពេលនេះគ្មានអ្វីភ្ញាក់ផ្អើលនោះទេព្រោះគេបានដឹងតម្រុយនៃការផ្ទេរអំណាចឲ្យកូនតាំងពីយូរមកហើយលោកយល់ថាមូលហេតុដែលលោកហ៊ុនសែនប្រកាសអាកាត់ជាផ្លូវការតែម្នាក់ឯងឲ្យលោកហ៊ុនម៉ាណែតស្នងតំណែងជានាយរដ្ឋមន្ត្រីនៅពេលនេះតំណងជាលោកមូម៉ៅដោយសារតែក្នុងជួរបកមិនទាន់មូលមតិគ្នាទាំងស្រុងចំពោះបេក្ខភាពលោកហ៊ុនម៉ាណែតម្យ៉ាងវិញទៀតលោកសន្និដ្ឋានថានៅពេលដែលលោកហ៊ុនសែននិយាយចំនួនលោកសောខេងអំពីការស្នងតំណែងនៅលើវេទិកាសាធារណៈបែបនេះគឺគ្មាននរណាម្នាក់ហ៊ានប្រកែកឬជំទាស់នោះទេខ្ញុំដូចជាសម្បងពោផងដែរទេតែខ្ញុំថាឧត្តមស្នេហ៍ហ៊ុនម៉ាណែតអាចទៅស្នងពុកលោកបានតែគាត់ត្រូវបង្ហាញនៅគុណសម្បត្តិដាច់ដោយឡែកពីពុកលោកមានន័យយ៉ាងម៉េចគឺថាអតីតជនឲ្យដាច់ចេញមកជាពិសេសគឺក្នុងវិស័យនយោបាយណាមានគោលជំហរឲ្យមានតែគំនិតគឺក៏គោលនយោបាយអីចឹងទៅឲ្យដាច់ណាបងចឹងទេគេនឹងថាគាត់តែផ្លាស់ពីមួយទៅមួយទេគឺតែគោលនយោបាយហើយនឹងការដំណំទៅនៅតែដែរចឹងទៅហើយតែមានការលម្អដូចជាការបោះឆ្នោតឆ្នាំ2013នេះគឺដូចជាប្រជាប្រដ្ឋគេមិនពេញចិត្តបណ្ឌិតឡាយបង្ហាញបន្តថាមកទល់ពេលនេះលោកមិនទាន់មើលឃើញថាលោកហ៊ុនម៉ាណែតមានគំនិតនយោបាយថ្មីឬអត្តសញ្ញាណដាច់ដោយឡែកពីឪពុករបស់លោកនៅឡើយទេចំពោះករណីដែលលោកហ៊ុនសែនថាលោកមិនបានបំបែកសម្ព័ន្ធភាពមេដឹកនាំគណបកប្រជាជននោះនេះវិភាគនយោបាយរូបនេះអះអាងថាលោកមិនជឿនោះទេ
អានឹងវាច្បាស់អានេះទៅហើយដែលថាឯនឹងកម្មសខានេះគាត់នៅក្រោមការសម្ពាធណាពីរូបនយោបាយរដ្ឋតែយើងនឹងបាទចាស់រួមមានការចាប់ចងប្តឹងផ្ដល់អីនោះណាឃុំឃាំងអីនេះហើយរបៀបឃុំឃាំងទៅទៀតបាទចាស់បាទអានេះគឺនឹងបដិសេធថាអត់មានខ្ញុំថាខ្ញុំអត់ជឿទេបាទចាស់ណាហើយមួយទៀតយើងក៏ទៅមើលតែតំណាក់តំណងរវាងសម្ដេចអតីតយូនិងឯកឧត្តមកម្មសខាជាហូហែមកតាំងពីគាត់មុនគាត់ដែលធ្វើបង្កើតគណៈបកសិទ្ធិមនុស្សជាបន្តបន្ទាប់មកទៀតមកបាទចាស់ស្របពេលលោកហ៊ុនសែនកំពុងទូត្រាយផ្លូវឲ្យលោកហ៊ុនម៉ាណែតឡើងស្នងតំណែងនេះរដ្ឋាភិបាលរបស់លោកបានបង្កើនការវាយបង្ក្រាបឥតស្លាកស្លានលើមន្ត្រីនិងសកម្មជនគណបកសង្គ្រោះជាតិព្រមទាំងអ្នករិះគន់ដែលធ្វើឲ្យស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យធ្លាក់ចុះដណ្ដាបកាន់តែខ្លាំងក្រុមអ្នកខ្លោមើលយល់ថាបើសិនជាលោកហ៊ុនម៉ាណែតស្នងតំណែងពីឪពុកនោះកម្ពុជានឹងក្លាយជារបបយោធាតវងត្រកូលប្រលោះហ៊ុនសែននិងលោកហ៊ុនម៉ាណែតព្រមទាំងកូនចៅរបស់លោកផ្សេងទៀតគឺជាយោធាដូចគ្នាហើយផ្ទាំងរបថតរបស់លោកហ៊ុនសែនចាប់ដាំដាក់តាំងនៅទីសាធារណៈដោយប្រទេសផ្ដាច់ការដតេទៀតដែរលើសពីនេះរដ្ឋាភិបាលលោកហ៊ុនសែនតាំងពីដើមមកគឺពឹងផ្អែកខ្លាំងទៅលើអំណាចយោធាដើម្បីរក្សាអំណាចនិងកំទេចដៃគូប្រកួតប្រជែងនយោបាយមន្ត្រីបកប្រឆាំងនិងអ្នកជឿថាលោកហ៊ុនសែនមិនហ៊ានបណ្តោយឲ្យកូនប្រុសរបស់លោកប្រកួតប្រជែងការបោះឆ្នោតតាមវិធីត្រឹមត្រូវជាមួយគណៈបកសង្គ្រោះជាតិដើម្បីឈានទៅកាន់តួនាទីជានាយករដ្ឋមន្ត្រីប្រកបដោយកិត្តិយសនោះទេខ្ញុំធីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីលោកហ៊ុនសែនតែងតែដូចចិត្តជារឿយៗអំពីការគ្រងកាន់តំណែងជានាយករដ្ឋមន្ត្រីរបស់លោកម្ដងលោកថានឹងបន្តធ្វើតែពីអាណត្តិទៀតម្ដងលោកថានឹងធ្វើរហូតបើគេនៅតែបោះឆ្នោតឲ្យម្ដងលោកក្រឡាស់សម្ដីថាលោកនឹងធ្វើរហូតទាល់តែលោកលែងចង់ធ្វើខ្លួនឯងពេលនេះលោកប្រកាសគាំទ្រកូនប្រុសឲ្យធ្វើជានាយករដ្ឋមន្ត្រីតើអ្វីខ្លះជាដើមហេតុនាំឲ្យលោកហ៊ុនសែនផ្លាស់ប្ដូរគំនិតមិនឈប់បែបនេះចាសសូមលោកនាងរងចាំស្ដាប់បទវិភាគអំពីរឿងនេះនៅពេលបន្តិចទៀតនេះលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់បន្ទាប់ពីលឹបលោអំពីការផ្ចង់ផ្ដើមឲ្យកូនឡើងកាន់អំណាចបន្តអស់មួយរយៈពេលកន្លងមកពេលនេះលោកហ៊ុនសែនចេញមកប្រកាសជាសាធារណៈហើយថាលោកគាំទ្រពេញទំហឹងឲ្យកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតធ្វើជានាយករដ្ឋមន្ត្រីបន្តពីលោកតើអាចមានមូលហេតុអ្វីខ្លះដែលជំរុញឲ្យលោកហ៊ុនសែនហ៊ានទម្លាយចេញជាសាធារណៈនៅផែនការកាន់អំណាចតត្រកូលរបស់លោកនាពេលនេះតើលោកហ៊ុនម៉ាណែតអាចនឹងមានចក្ខុវិស័យនៅក្នុងការដឹកនាំប្រទេសហុកពីឪពុកខ្លួនដែរឬទេចាសសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់និងចូលរួមកិច្ចពិភាក្សាអំពីរឿងនេះនៅក្នុងនីតិវេទិកានៃស្ដាប់វិទ្យុអាស៊ីសេរីនៅយប់ថ្ងៃសុក្រនេះកុំបីខានលោកអ្នកនាងកញ្ញាប្រិយមិត្តជាទីមេត្រីក្រុមយុវជនមួយចំនួនលើកឡើងស្របគ្នាថាកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណែតនឹងដើរតាមគន្លងផ្ដាច់ការរបស់ឪពុកប្រសិនបើលោកខ្លាយជាមេដឹកនាំកម្ពុជានៅថ្ងៃអនាគតការយល់ឃើញបែបនេះដោយសារតែលោកហ៊ុនម៉ាណែតកំពុងធ្វើសកម្មភាពមួយចំនួនដែលបង្ហាញពីចរិតរើសអើងនិងគំរាមកំហែងពលរដ្ឋណាដែលមានទស្សនៈមិនស្របនឹងគណៈបកកាន់អំណាចដោយអ្វីដែលលោកហ៊ុនសែនបានធ្វើនាពេលកន្លងទៅនោះដែរម្យ៉ាងវិញទៀតពួកគេបារម្ភថាកម្ពុជាអាចនឹងរអិលធ្លាក់ទៅក្នុងប្រទេសដឹកនាំតាមបែបយោធាប្រសិនបើការផ្ទេរអំណាចពីលោកហ៊ុនសែនទៅលោកហ៊ុនម៉ាណែតពិតជាកើតឡើងមែននោះចាលោកមួងណារ៉េតរាយការណ៍ជុំវិញព័ត៌មាននេះយុវជននិងសកម្មជនសង្គមមួយចំនួនមើលឃើញថាលោកហ៊ុនម៉ាណែតហាក់គ្មានជំហរឯករាជ្យនិងមិនទាន់បង្ហាញសមត្ថភាពរបស់ខ្លួនដើម្បីឲ្យប្រជាពលរដ្ឋជឿទុកចិត្តនោះឡើយប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់ទទួលស្គាល់ថាលោកហ៊ុនម៉ាណែតទទួលបានការអប់រំនៅសាលាបណ្ឌិតយោធាដ៏ល្បីល្បាញនិងស្ពាយសញ្ញាបត្រកម្រិតខ្ពស់ពីប្រទេសមហាអំណាចក៏ប៉ុន្តែនេះមិនមែនជាកត្តាកំណត់ថាលោកមានសមត្ថភាពដឹកនាំជាតិឬក៏ជាមេដឹកនាំល្អនោះទេកញ្ញាថាមកដល់ពេលនេះលោកហ៊ុនម៉ាណែតមិនទាន់បានបង្ហាញស្នាដៃសំខាន់ណាមួយជូនជាតិនោះទេផ្ទុយទៅវិញបន្តិចម្ដងបន្តិចម្ដងលោកបាយជាថ្លែងសារនយោបាយដែលមានចរិតជាការរើសអើងនិងលៀបពណ៌ប្រជាពលរដ្ឋខ្លួនឯងដោយគ្រាន់តែពួកគេមានទស្សនៈនយោបាយផ្ទុយអ្នកវិភាគវ័យក្មេងរូបនេះបន្ថែមទៀតថារឿងដែលគួរឲ្យសោកស្ដាយនោះគឺលោកហ៊ុនម៉ាណែតមិនបានជួយស្រោចស្រង់ស្ថានភាពស្រុកទេទាំងដែលលោកមានឥទ្ធិពលនៅក្នុងការលើកឡើងអំពីបញ្ហានេះ
បាទរបបនៃការដឹកនាំសពថ្ងៃនេះគឺមិនមានលក្ខណៈប្រជាធិបតេយ្យទេគឺមានលាយឡំជាមួយនឹងការរដ្ឋបិទសិទ្ធិសេរីភាពខ្លាំងមែនទែនហើយខ្ញុំគិតថាបើសិនជាលោកហ៊ុនម៉ាណែតជាចំនួនមួយដែលជាតិអាចបង្ប្រែកផ្អានខ្ញុំគិតថាស្ថានភាពនេះហ៊ុនម៉ាណែតអាចនឹងមានអតិពលខ្លះក៏គួរតែធ្វើអីសម្រាប់ជាតិដែរប៉ុន្តែកន្លងមកបញ្ហាចុះកែនយោបាយអត់ទាន់ឃើញមានវត្តមានឬក៏ការលៃលោកយ៉ាងម៉េចឲ្យមានការដោះស្រាយឬក៏ការធ្វើឲ្យប្រសើរឡើងនៃស្ថានភាពនៅក្នុងប្រទេសកម្ពុជាហ្នឹងឯងស្រដៀងគ្នានេះដែរអ្នកសិក្សាផ្នែកច្បាប់យុវជនវ៉ាន់ចាន់ឡូតថ្លែងថាមានដឹកនាំមួយចំនួននៅលើពិភពលោកក៏ទទួលបានការអប់រំនៅប្រទេសប្រជាធិបតេយ្យដែរតែពួកគេប្រែធៀបជាអ្នកដឹកនាំផ្ដាច់ការដោយឪពុកនៅពេលដែលបានឡើងកាន់អំណាចដូច្នេះលោកថាការសិក្សាតែមួយមុខមិនអាចកំណត់អំពីភាពជាអ្នកដឹកនាំរបស់លោកហ៊ុនម៉ាណែតបាននោះឡើយលោកកាត់សម្គាល់ឃើញទៀតថាលោកហ៊ុនម៉ាណែតកំពុងតែយកតម្រាប់តាមឪពុកជាច្រើនចំណុចតាំងពីអតិចរិតរហូតដល់ការថ្លែងសារនយោបាយដែលបង្កប់នៅភាពផ្ដាច់ការនិងបរិវេណវិនិច្ឆ័យគ្មានមូលដ្ឋានទៅលើប្រជាប្រដ្ឋខ្មែរដែលមាននានាការនយោបាយផ្សេងការដែលធ្វើសកម្មភាពកន្លងមកគឺហាក់មិនតន់បង្ហាញសញ្ញាថាគាត់ជាអ្នកដែលអាចនឹងធ្វើឲ្យខ្មែរមាននយោបាយសក្តំរុំមនីជាមួយគ្នាធ្វើឲ្យជាតិសាសន៍ខ្មែរទាំងក្រៅទាំងក្នុងប្រទេសហ្នឹងអាចមករុំរស់ជាមួយគ្នាបានទេយើងឃើញថាមានតែការប្រើប្រាស់នៅនយោបាយប្របែកប្របាក់នយោបាយធ្វើឲ្យខ្មែរស្អប់គ្នានយោបាយលៀបពោអ្នកនេះលៀបពោអ្នកនោះកន្លែងហ្នឹងជាសញ្ញាធំដែលខ្ញុំមើលឃើញថាគាត់ហាក់មិនបានដើរប្រះចាកឆ្ងាយប្រមាណអំពីកន្លងនៃអ្នកនយោបាយចាស់ចាស់ហ្នឹងទេបាទវិទ្យុអាស៊ីសេរីនៅតែមិនទាន់អាចតាក់ទងលោកហ៊ុនម៉ាណែតដើម្បីសុំការឆ្លើយតបរឿងនេះបាននៅឡើយទេកន្លងមកលោកហ៊ុនម៉ាណែតធ្លាប់ប្រកាសថាលោកមិនឆ្លើយតបសំណួរអ្នកសារព័ត៌មានតាមទូរស័ព្ទនោះឡើយតលាប់របស់ខ្ញុំជុំអត់ដែរឆ្លើយធ្វើសម្ភាសតាមទូរស័ព្ទទេអញ្ចឹងសុំជូនតឹងថ្ងៃក្រោយមិនបាច់ទេនាំខាត់ថ្លៃទូរស័ព្ទបើទោះបីជាយ៉ាងនេះក្តីមន្ត្រីជាន់ខ្ពស់និងជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាការលើកឡើងរបស់យុវជនគឺគ្រាន់តែជាមតិផ្ទាល់ខ្លួនទៅប៉ុណ្ណោះមិនអាចយកជាការបាននោះទេលោកថាថ្មីបាលូហ៊ុនម៉ាណែតគឺជាមនុស្សម្នាក់នៅក្នុងចំណោមបេក្ខភាពចំនួនក្រោយរបស់គណៈបកក៏ដោយក៏ការសម្រេចយ៉ាងណានោះគឺអាស្រ័យទៅលើមហាសន្និបាតរបស់គណៈបកជាមួយគ្នានេះលោកសុកអេសានថ្លែងថាលោកមិនហ៊ានវាយតម្លៃសមត្ថភាពនិងគុណសម្បត្តិរបស់លោកហ៊ុនម៉ាណែតនោះទេព្រោះនេះគឺជាការបំពានមតិសមរភាពរបស់បកអាចដល់ហ៊ុនម៉ាណែតទោះបីគាត់ទៅរៀននៅ West Point ដុល្លារជាន់ខ្ពស់យុធាននៅអាមេរិកក៏មិនយកមនុស្សគុំជាអាមេរិកមកអនុវត្តនៅកម្ពុជាកើតដែរអានោះវាទៅចឹងតែនិយាយចង់ឲ្យអាចដល់ហ៊ុនម៉ាណែតទៅមកពីអាមេរិកចង់យកមនុស្សគុំជាអាមេរិកយកមកអនុវត្តបាច់ត្រូវគ្នាមួយស្រុកខ្មែរមួយស្រុកអាមេរិកកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតបានបញ្ចប់ការសិក្សានៅសាលាបណ្ឌិតយោធា West Point ដល់ល្បីល្បាញរបស់សហរដ្ឋអាមេរិកក្រៅពីនេះលោកក៏បានបញ្ចប់ថ្នាក់អនុបណ្ឌិតនិងបណ្ឌិតផ្នែកសេដ្ឋកិច្ចពីសាកលវិទ្យាល័យនៅសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសផងដែរទោះបីជាមានអតីតភាពការងារតិចក៏ដោយសញ្ញាបត្រពីបរទេសនេះបូករួមទាំងអំណាចរបស់ឪពុកលោកផងលោកហ៊ុនម៉ាណែតឡើងរាសីយ៉ាងខ្ពស់ត្រដែតហើយឥទ្ធិពលរបស់លោកវិញក៏ត្រូវបានពង្រីកយ៉ាងសម្បើមដែរនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្នុងវ័យ44ឆ្នាំលោកហ៊ុនម៉ាណែតគឺជាឧត្តមសេនីយ៍ផ្កាយ3មានតួនាទីជាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទជាមេបញ្ជាការកងទ័ពជើងគោកជាមេបញ្ជាការកងកម្លាំងពិសេសប្រឆាំងភេរវកម្មនិងជាមេបញ្ជាការរងកងអង្គរៈលោកហ៊ុនសែនចំណែកនៅក្នុងគណៈបកប្រជាជនកម្ពុជាវិញលោកគឺជាសមាជិកគណៈអចិន្ត្រៃយ៍ស្ថិតនៅក្នុងចំណោមមនុស្ស34នាក់ដែលជាក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកនេះមិនតែប៉ុណ្ណោះឪពុករបស់លោកទើបតែបានតែងតាំងលោកឲ្យធ្វើជាប្រធានចលនាយុវជនគណៈបកដែលជាអ្នកដឹកនាំសមាជិកចំនួនក្រោយដែលភាកច្រើនជាកូនចៅរបស់មន្ត្រីចំនួនមុននៃគណៈបកប្រជាជនកម្ពុជាក្រុមអ្នកសង្កេតការជឿថាភាពលេចធ្លោនេះមិនមែនបានមកដោយសារតែសមត្ថភាពពិតរបស់លោកហ៊ុនម៉ាណែតនោះទេគឺលោកហ៊ុនសែនជាអ្នកត្រួសត្រាយផ្លូវឲ្យដើម្បីឲ្យលោកបានស្នងតំណែងជានាយករដ្ឋមន្ត្រីទៅថ្ងៃមុខនោះឯងករណីនេះស្ដែងកាន់តែច្បាស់លោកហ៊ុនសែនបានប្រកាសជាសាធារណៈតាំងតែពីចុងខែមិថុនាឆ្នាំ2020ថាលោកកំពុងតែជួយជ្រោមជ្រែងកូនប្រុសច្បងរូបនេះដើម្បីឲ្យក្លាយជាមេដឹកនាំកម្ពុជាក៏ប៉ុន្តែក្រោយប្រកាសបែបនេះបានជាង1ឆ្នាំនិងប្រហែលអាចមកពីមិនមានការគ្រប់គ្រងពីផ្ទៃក្នុងរបស់បកកណ្ដាលអំណាចរបស់លោកចំពោះសាររបស់លោកនេះទើបកាលពីដើមខែសីហាឆ្នាំ2021លោកចេញប្រកាសថាលោកនឹងបន្តការដំណើរជានាយករដ្ឋមន្ត្រីនេះម្នាក់ឯងលែងកំណត់ពេលវេលាហើយគឺធ្វើទាល់តែលែងចង់ធ្វើក៏ប៉ុន្តែ3ខែក្រោយមកកាលពីថ្ងៃទី2ខែធ្នូលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសម្ដងទៀតថាលោកនឹងទុកកៅអីនាយករដ្ឋមន្ត្រីនេះឲ្យកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតជាអ្នកស្នងបន្ត
លោកហ៊ុនម៉ាណែតថ្វីត្បិតតែបានរៀនសូត្រជ្រៅជ្រះនៅប្រទេសប្រជាធិបតេយ្យក្តីក៏សម្ដីរបស់លោកពេលខ្លះហាក់បង្ហាញអំពីចរិតកោងកាចនិងចាត់ទុកអ្នកដែលមានមតិផ្ទុយជាសត្រូវដូចលោកហ៊ុនសែនជាឪពុកដែរជាទីហោកន្លងមកលោកធ្លាប់ហៅក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសថាជាក្រុមជនអកតេជនក្បត់ជាតិនិងជាក្រុមវង្វេងជាតិបម្រើបរទេសជាដើមជាងនេះទៅទៀតលោកតែងតែចេញមុខប្រកាសថាបើទោះបីជានៅក្នុងតម្លៃណាក៏ដោយកងទ័ពត្រូវការពារសមិទ្ធផលរបស់ឪពុករបស់លោកក្រោមលេសនៃពាក្យថាការពារសុខសន្តិភាពនិងការអភិវឌ្ឍនៅលើពិភពលោកបច្ចុប្បន្ននេះប្រពៃណីនៃការគ្រប់គ្រងប្រទេសតាមបែបសន្តតិវង្សឬការដំណើរតពូជនេះជិតផុតរលត់អស់ទៅហើយគឺនៅសល់តិចតួចណាស់ទម្លាប់បែបនេះច្រើនកើតមាននៅតែប្រទេសផ្ដាច់ការដូចជាកូរ៉េខាងជើងដែលឪពុកទុកដំណើរប្រមុខរដ្ឋឲ្យកូនស្នងតជំនាន់និងរៀបចំការបោះឆ្នោតឲ្យគ្រាន់តែល្អមើលនិងបង្ក្រប់កិច្ចអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកមិនភ្ញាក់ផ្អើលទេដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាន់ប្រពៃណីនេះលោកបន្តថាលោកហ៊ុនសែនបានរៀបជើងព្រួលដើម្បីលោកហ៊ុនម៉ាណែតឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីនេះយូរមកហើយក៏ប៉ុន្តែលោកថាប្រជាប្រដ្ឋខ្មែរពិបាកវាស់ស្ទង់សមត្ថភាពពិតប្រាកដរបស់លោកហ៊ុនម៉ាណែតដោយសារតែប្រព័ន្ធផ្ទេរតំណែងវងត្រកូលដោយអំណាចផ្ដាច់មុខរបស់លោកហ៊ុនសែននិងប្រព័ន្ធបោះឆ្នោតដែលរងការរិះគន់ថាមិនសេរីត្រឹមត្រូវនិងយុត្តិធម៌ក្រុមយុវជនលើកឡើងថាប្រសិនបើលោកហ៊ុនម៉ាណែតចង់ខ្លាយជាអ្នកដឹកនាំដែលប្រជាប្រដ្ឋគ្រប់គ្រងនោះលោកត្រូវតែងាកចេញពីគន្លងផ្ដាច់ការរបស់ឪពុកហើយជួយរកដំណោះស្រាយវិបត្តិនយោបាយរ៉ាំរ៉ៃនៅកម្ពុជាពួកគេបន្ថែមថាអ្នកដឹកនាំដែលល្អគឺជាអ្នកដែលចេះដោះស្រាយបញ្ហាជាតិមិនមែនចាំត្រង់យកផលប្រយោជន៍ពេលជាតិជួបវិបត្តិបែបនេះឡើយហើយបើលោកហ៊ុនម៉ាណែតនៅតែបន្តសកម្មភាពដោយពេលបច្ចុប្បន្ននេះតទៅទៀតពលរដ្ឋនឹងវាយតម្លៃថាលោកគឺជាស្លឹកឈើដែលជ្រុះមិនឆ្ងាយពីគល់ខ្ញុំបាទមុងណារ៉េត With you Azizray ប្រធានី Washington លោកអ្នកនាងកញ្ញាប្រិមិត្តជាទីមេត្រីចាលោកអ្នកនាងកំពុងតាមដានការផ្សាយរបស់ With you Azizray ចាផ្សាយចេញប្រធានី Washington សហរដ្ឋអាមេរិកចាសហរដ្ឋអាមេរិកបន្តជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបង្ហាញដំណាភៀបពេញលិញចំពោះគម្រោងអភិវឌ្ឍមូលដ្ឋានទ័ពជើងទឹករៀមដើម្បីជាប្រយោជន៍ដល់គ្រប់ភាគីការបញ្ជាក់បែបនេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសកាលពីថ្ងៃទី2ខែធ្នូថាលោកឈប់និយាយពីបញ្ហាមូលដ្ឋានទ័ពរៀមនោះទៀតហើយហើយក៏មិនអនុញ្ញាតឲ្យមានដំណើរទស្សនកិច្ចទៅកាន់ទីនោះទៀតដែរស្ថានទូតសហរដ្ឋអាមេរិកនៅតែស្នើដល់រដ្ឋាភិបាលកម្ពុជាឲ្យបង្ហាញដំណាភៀបចំពោះគម្រោងអភិវឌ្ឍនៅមូលដ្ឋានទ័ពជើងទឹករៀមក្រោមជំនួយឧបត្ថម្ភពីប្រទេសចិនអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោកឆាតរ៉ូដមៃយើប្រាប់វិទ្យុអាស៊ីសេរីតាមសារអេឡិចត្រូនិកឬអ៊ីមែលនៅរសៀលថ្ងៃទី2ខែធ្នូថាសហរដ្ឋអាមេរិកលើកទឹកចិត្តឲ្យរដ្ឋាភិបាលកម្ពុជាមានដំណាភៀបពេញលេញពីគោលបំណងធម្មជាតិនិងវិសាលភាពនៃគម្រោងនៅមូលដ្ឋានទ័ពជើងទឹករៀមព្រមទាំងទូនីតិរបស់យោធាចិនក្នុងការសាងសង់ដែលបង្កើនក្តីបារម្ភអំពីគោលបំណងនៃការប្រើប្រាស់មូលដ្ឋានទ័ពជើងទឹកនោះលោកបញ្ជាក់ទៀតថាវត្តមានយោធាចិនផ្ដាច់មុខនៅមូលដ្ឋានទ័ពជើងទឹករៀមនិងគម្រាមកំហែងដល់ស្វ័យភាពរបស់កម្ពុជានិងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខតំបន់លោកឆាតរ៉ូដមៃយើសង្កត់ធ្ងន់ថាការរៀបចំដំណើរទស្សនកិច្ចប្រកបដោយដំណាភាពពេញលេញទៅកាន់មូលដ្ឋានទ័ពរៀមនិងផ្ដល់អត្ថប្រយោជន៍ដល់ប្រជាជនកម្ពុជាប្រទេសជិតខាងនិងអាស៊ានកាន់តែទូលំទូលាយអំពីគម្រោងនោះដែលជួយដល់ការតភ្ជាប់រយៈពេលវែងសម្រាប់តំបន់ទាំងមូលស្ថានទូតសហរដ្ឋអាមេរិកបញ្ចេញសារបែបនេះក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងនៅព្រឹកថ្ងៃទី2ខែធ្នូក្នុងពិធីសម្ពោធសមិទ្ធផលនានានៅខេត្តព្រះសីហនុថាលោកឈប់និយាយអំពីបញ្ហាមូលដ្ឋានទ័ពរៀមនោះទៀតហើយលោកនិយាយលាយឡំដោយកំហឹងថាលោកមិនអនុញ្ញាតឲ្យមានដំណើរទស្សនកិច្ចទៅកាន់ទីនោះទៀតទេហើយលោកចោទសួរអំពីទួលនីតិនិងភារកិច្ចរបស់អ្នកដែលចង់ទៅពិនិត្យទីតាំងយោធានោះថែមទៀតណាណាចង់សុំទៅទស្សនកិច្ចឯងមិនបាច់ឲ្យទៅព្រោះកំពង់ផែរៀមមិនមែនជាកន្លែងចោលរួចចោលប្លន់ទេណៃចង់ថាមិនថាឲ្យទៅមើលហើយមិនអស់ចិត្តណៃចង់ទៅឆែកឈើណៃដើរតួជាស្អីខ្ញុំឲ្យទៅទស្សនកិច្ចអ្វីទៅទៅហៅទស្សនកិច្ចវាខុសពីការចុះធ្វើអន្តការកិច្ចឬឆែកឈើហើយដឹងថាអ្វីភារកិច្ចទៅផងកាលពីខែមិថុនាកន្លងទៅមន្ត្រីអនុព័ន្ធយោធាអាមេរិកបានទៅបំពេញទស្សនកិច្ចនៅមូលដ្ឋានទ័ពជើងទឹករៀមប៉ុន្តែបានបញ្ឈប់ដំណើរទស្សនកិច្ចវិញភ្លាមៗបន្ទាប់ពីដឹងថាភៀគីកម្ពុជាមិនអោយពិនិត្យមើលច្រើនកន្លែង
មន្ត្រីអាមេរិកបានស្នើឲ្យភាគីកម្ពុជារៀបចំដំណើរទស្សនកិច្ចជាថ្មីឡើងវិញឲ្យបានឆាប់បំផុតប៉ុន្តែរហូតមកដល់ដើមខែធ្នូនេះរដ្ឋាភិបាលកម្ពុជាមិនទាន់អនុញ្ញាតឲ្យអនុព័ន្ធយោធាអាមេរិកចុះទៅពិនិត្យមូលដ្ឋានទ័ពរៀមនោះម្ដងទៀតនៅឡើយទេការបញ្ចេញប្រតិកម្មខឹងសម្បាររបស់លោកហ៊ុនសែននៅពេលនេះទំនងជាលោកចង់ឆ្លើយតបទៅនឹងសហរដ្ឋអាមេរិកដែលបានប្រកាសដាក់ទណ្ឌកម្មលើឧត្តមសេនីយ៍ផ្កាយ4 2រូបគឺអគ្គនាយកសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិគឺលោកចៅភិរុននិងមេទ័ពជើងទឹកលោកទាវវិញពាក់ព័ន្ធនឹងអំពើពុករលួយក្នុងគម្រោងអភិវឌ្ឍមូលដ្ឋានទ័ពរៀមទីដែលមានការសង្ស័យអំពីវត្តមានយោធាចិននៅកម្ពុជាទោះយ៉ាងណាអ្នកតាមដានស្ថានភាពនយោបាយយល់ថាការឆ្លើយតបបែបនេះនឹងធ្វើឲ្យទំនាក់ទំនងលើវិស័យយោធារវាងកម្ពុជានិងអាមេរិកកាន់តែតានតឹងមួយកម្រិតទៀតអ្នកសិក្សាស្រាវជ្រាវនៃវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពលោកវ៉ាន់ប៊ុនណាថ្លែងថាសហរដ្ឋអាមេរិកនឹងចោទសួរកម្ពុជាបន្តទៀតពាក់ព័ន្ធនឹងបញ្ហាមូលដ្ឋានទ័ពរៀមនេះព្រោះវាជារឿងសន្តិសុខតំបន់ម្យ៉ាងវិញទៀតរដ្ឋាភិបាលក៏ត្រូវមានកាតព្វកិច្ចបកស្រាយជូនពលរដ្ឋខ្លួនឯងដែរព្រោះនេះជារឿងសន្តិសុខជាតិដែលប៉ះពាល់ទៅដល់អនាគតរបស់ពួកគាត់លោកវ៉ាន់ប៊ុនណាសង្កត់ធ្ងន់ថាការប្រកាសរបស់ប្រមុខរដ្ឋាភិបាលថាឈប់និយាយអំពីបញ្ហាមូលដ្ឋានទ័ពរៀមនេះមិនមែនជាដំណោះស្រាយនោះទេប៉ុន្តែវានឹងបង្កើតឲ្យមានមន្ទិលសង្ស័យកាន់តែខ្លាំងវាធ្វើឲ្យសហរដ្ឋអាមេរិកនឹងកាន់តែមានចំណល់ឬក៏មានមន្ទិលសង្ស័យកាន់តែខ្ពស់ទៅលើបញ្ហាពីដែលអាចកើតមានឡើងនៃវត្តមានយោធារបស់ចិននៅកម្ពុជាអញ្ចឹងហើយវាធ្វើឲ្យមានការតានតឹងរវាងទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកជាពិសេសរវាងទំនាក់ទំនងអាស៊ានជាមួយនឹងសហរដ្ឋអាមេរិកផងដែរដោយសារកម្ពុជាត្រូវធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2022នេះផងដែរហើយជារួមវាធ្វើឲ្យស្ថានភាពនៅក្នុងតំបន់វាអាចមានការតានតឹងកាន់តែខ្លាំងមួយកម្រិតទៀតផងដែររដ្ឋាភិបាលលោកហ៊ុនសែនរងការចោទប្រកាន់ថាបានលួចចុះកិច្ចព្រមព្រៀងសម្ងាត់ជាមួយប្រទេសចិនកុម្មុយនីសដើម្បីអនុញ្ញាតឲ្យកងទ័ពចិនបោះទីតាំងឈរជើងលើទឹកដីខ្មែរសារព័ត៌មានល្បីឈ្មោះរបស់សហរដ្ឋអាមេរិក The Wall Street Journal បានរាយការណ៍កាលពីខែកក្កដាឆ្នាំ2019ថាកិច្ចព្រមព្រៀងសម្ងាត់នោះបានអនុញ្ញាតឲ្យកងទ័ពចិនគ្រប់គ្រងកំពង់ផែទ័ពជើងទឹករៀមផ្ដាច់មុខរហូតដល់ទៅ30ឆ្នាំហើយកិច្ចព្រមព្រៀងនេះអាចបន្តរៀងរាល់10ឆ្នាំម្ដងរដ្ឋាភិបាលកម្ពុជានិងចិនបានចេញមុខបដិសេធព័ត៌មាននេះជាច្រើនលើកក៏ប៉ុន្តែរបាយការណ៍ចុងក្រោយបង្ហាញថាហេដ្ឋារចនាសម្ព័ន្ធជាច្រើននៅក្នុងមូលដ្ឋានទ័ពជើងទឹករៀមរួមមានអាគារផ្លូវនិងប្រព័ន្ធលូជាដើមត្រូវបានគេសាងសង់ជាបន្តបន្ទាប់ក្រោមគម្រោងជំនួយរបស់ចិនចូលនៅនាងជាទីមេត្រីព័ត៌មានតេកណងនឹងទំនាក់ទំនងរវាងកម្ពុជាជាមួយនឹងបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ានវិញម្ដងរដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាឬក៏ភូមានឹងមកទស្សនកិច្ចនៅកម្ពុជានៅសប្ដាហ៍ក្រោយតាមការអញ្ជើញរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់កាលពីថ្ងៃទី2ធ្នូម្សិលមិញលោកហ៊ុនសែនបញ្ជាក់ថាលោកត្រៀមខ្លួនជាស្រេចដើម្បីធ្វើដំណើរទៅប្រទេសភូមាដោយគ្មានលក្ខខណ្ឌអ្វីជាមុននោះឡើយនៅក្នុងនាមជាប្រធានរបស់អាស៊ានការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគឺធ្វើឡើងក្រោយដោយនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដារដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីអ្នកស្រីរ៉េតណូម៉ាស៊ូឌីបានជំរុញឲ្យលោកហ៊ុនសែនដោះស្រាយបញ្ហាវិបត្តិនយោបាយនៅភូមាដូចគ្នានៅក្នុងជំនួបកាលពីពេលថ្មីៗនេះនាយករដ្ឋមន្ត្រីជប៉ុនសន្យាថានឹងសហការជាមួយកម្ពុជាក្នុងនាមជាប្រធានអាស៊ានដើម្បីដោះស្រាយវិបត្តិនយោបាយនៅមីយ៉ាន់ម៉ាឬភូមានិងបញ្ហាចំនួនសមុទ្រចិនខាងត្បូងលោកហ៊ុនសែនបានដឹងដែរថាលោកកំពុងគិតថាតើអាស៊ានគួរទុកសមាជិករបស់ខ្លួនទាំង10ប្រទេសឬទុកតែ9ប្រទេសពីព្រោះសន្និសីទកំពូលកាលពីពេលថ្មីៗនេះមានការចូលរួមតែ9ប្រទេសប៉ុណ្ណោះបញ្ហាសំខាន់មួយទៀតថាតើអាស៊ានសោកចិត្តបំផ្លាញខ្លួនឯងដើម្បីបំពេញបំណងប្រទេសដទៃឬទុកឲ្យប្រទេសទាំង10នៅដដែលទោះជាលើកឡើងដោយនេះក្តីលោកហ៊ុនសែនសង្កត់ធ្ងន់ថាសមាគមអាស៊ានមិនចាំបាច់បណ្តេញសមាជិកណាមួយរបស់ខ្លួនចេញនោះទេតើតើនឹងបញ្ហាប្រទេសភូមានេះដែរកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះកាលពីថ្ងៃទី25និងទី26ខែវិច្ឆិកាមានមេដឹកនាំកំពូលនៃប្រទេសតំបន់អាស៊ីនិងអឺរ៉ុបចំនួន51ចូលរួមប៉ុន្តែមិនឃើញមានវត្តមានមេដឹកនាំរដ្ឋប្រហារយោធាភូមាឬមីយ៉ាន់ម៉ាលោកមីនអងឡាំងចូលរួមនោះទេដោយមានការជំទាស់ពីសមាជិកអាស៊ានផ្សេងទៀតដោយឡែកពាក់ព័ន្ធនឹងលទ្ធផលជំនួបជាមួយរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីវិញ
លោកហ៊ុនសែនលើកទឹកចិត្តប្រទេសទាំងពីរក្នុងការបន្តបើកជើងហោះហើរដែលជាផ្នែកមួយនៃការតភ្ជាប់តំបន់ឡើងវិញបន្ទាប់ពីមានការកាត់ផ្តាច់ដោយសារតែការរីករាលដាលជំងឺ COVID-19 លោកហ៊ុនសែនក៏បានលើកទឹកចិត្តដល់វិនិយោគិនឥណ្ឌូនេស៊ីមកវិនិយោគនៅកម្ពុជាលើវិស័យដែលមានសក្តានុពលដូចជាវិស័យកសិកម្មនិងឧស្សាហកម្មកែច្នៃកសិផលក្នុងកិច្ចសហប្រតិបត្តិការផ្នែកពាណិជ្ជកម្មនិងវិនិយោគរដ្ឋមន្ត្រីការបរទេសកម្ពុជានិងឥណ្ឌូនេស៊ីបានឯកភាពគ្នាជំរុញឲ្យភាគីទាំងពីរបង្កើនកិច្ចខិតខំប្រឹងប្រែងបន្តកិច្ចសហការជាមួយគ្នាដើម្បីបង្កើនទំហំពាណិជ្ជកម្មលោកអ្នកនាងជាទីមេត្រីចាតតោនឹងការការពារធនធានធម្មជាតិវិញម្ដងក្រុមអង្គការសង្គមស៊ីវិលប្រតិកម្មចំពោះការលើកឡើងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលប្រកាសឲ្យមន្ត្រីនិងអាជ្ញាធរដែលជាប់ពាក់ព័ន្ធក្នុងការកាប់ទន្ទ្រានដីព្រៃលិចទឹកខុសច្បាប់ត្រូវប្រគល់ជូនរដ្ឋវិញទើបរួចខ្លួនពួកគេចាត់ទុកការលើកឡើងនេះថាជារឿងដែលមិនសមហេតុផលតាមច្បាប់និងជារឿងអយុត្តិធម៌ក្នុងសង្គមធ្វើឲ្យកើនឡើងនូវវប្បធម៌និទានភាពចាលោកសេចក្ដីបណ្ឌិតរាយការណ៍ព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលមិនយល់ស្របចំពោះការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះនោះទេព្រោះសកម្មភាពកាប់ទន្ទ្រានដីព្រៃលិចទឹកជាបទល្មើសឧក្រិដ្ឋដែលត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានប្រតិកម្មនេះធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងជាសាធារណៈស្នើសុំឲ្យមន្ត្រីដែលកាប់ទន្ទ្រានដីព្រៃលិចទឹកខុសច្បាប់នៅតំបន់បឹងទន្លេសាបត្រូវប្រញាប់ប្រគល់ជូនរដ្ឋវិញបើពុំដូច្នោះទេនឹងត្រូវចាប់ខ្លួនលោកហ៊ុនសែនថ្លែងបែបនេះនៅព្រឹកថ្ងៃទី2ធ្នូក្នុងពិធីសម្ពោធផ្លូវប្រព័ន្ធប្រព្រឹត្តកម្មទឹកកខ្វក់និងសមិទ្ធផលនានាក្នុងខេត្តព្រះសីហនុបើតរឹងតតឹងវាយខ្នោះភ្លៀងអត់មានឲ្យរញ៉េរញ៉ៃទេឥឡូវឮថាចុះហត្ថលេខាប្រគល់ដីប្រគល់អីប្រគល់លួយខ្លួនដកខ្លួនអ្នកណាចេញមិនចេញសារភាពតាមវាយខ្នោះអាហ្នឹងឯងអំណាចមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តកំពង់ឆ្នាំងលោកសំច័ន្ទគាយល់ថាមន្ត្រីមួយចំនួនក្នុងខេត្តកំពង់ឆ្នាំងបានសារភាពព្រមប្រគល់ដីព្រៃរាប់រយហិកតាជូនរដ្ឋវិញឆ្លប់បញ្ចាំងថាបុគ្គលនោះព្រមទទួលកំហុសប៉ុន្តែពុំមែនមានន័យថារួចខ្លួននោះទេគឺត្រូវទទួលខុសត្រូវចំពោះបទល្មើសដែលខ្លួនបានប្រព្រឹត្តលោកថាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះនឹងធ្វើឲ្យការអនុវត្តច្បាប់គ្មានប្រសិទ្ធភាពហើយជន់ល្មើសនឹងមិនរៀងចាឡើយជាណនងគឺជាមន្ត្រីរាជការទៀតនោះពិបាកណាស់នៅក្នុងការបទូបថយនឹងពីព្រោះខ្លួនបានយល់ដឹងអំពីច្បាប់ទម្លាប់ហើយខ្លួនគឺជាអ្នកអនុវត្តច្បាប់ហើយខ្លួនបានបំពេញច្បាប់ហើយបើឯជាចូលសារភាពឬផ្ដាល់សងនៅអ្វីដែលខ្លួនបានលួចបានយកនោះរួចខ្លួននោះវានឹងធ្វើឲ្យច្បាប់នឹងកាន់តែបាត់ប្រសិទ្ធភាពហើយបាទភ្លាមភ្លាមក្រោយពីមានបញ្ជាពីលោកហ៊ុនសែនស្នងការរងខេត្តកំពង់ឆ្នាំងលោកស៊ុំសុជាតិបានស្ម័គ្រចិត្តប្រគល់ដីព្រៃលិចទឹកទំហំ675ហិកតាស្ថិតនៅក្នុងស្រុកកំពង់លែងជូនរដ្ឋវិញលោកហ៊ុនសែនកាលពីថ្ងៃទី28វិច្ឆិកាប្រកាសថាអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកឈួរច័ន្ទឌឿនមានជាប់ពាក់ព័ន្ធនឹងសកម្មភាពកាប់ទន្ទ្រានដីព្រៃលិចទឹកទំហំ2000ហិកតាក្នុងពេលលោកកំពុងកាន់តំណែងមុនខែមិថុនាឆ្នាំ2021លោកបញ្ជាឲ្យមន្ត្រីជំនាញដកហូតដីព្រៃលិចទឹកនៅតំបន់បឹងទន្លេសាបជាង2000ហិកតានោះមកជាសម្បត្តិរដ្ឋនិងស៊ើបអង្កេតករណីនេះវិទ្យុអាស៊ីសេរីនៅមិនទាន់អាចតាក់ទងសុំការបំភ្លឺរឿងនេះពីអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកឈូច័ន្ទឌឿនបានឡើយទេកាលពីថ្ងៃទី2ខែធ្នូនាយករងទទួលបន្ទុកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតយល់ថាប្រសិនបើការកាប់ទន្ទ្រានដីព្រៃលិចទឹកអស់រាប់រយហិកតាត្រូវប្រគល់ជូនរដ្ឋវិញហើយរួចខ្លួនវាជារឿងអយុត្តិធម៌ព្រោះកន្លងទៅប្រជាពលរដ្ឋក្រីក្រដែលបានកាប់ទន្ទ្រានដីព្រៃលិចទឹកតិចតួចត្រូវមន្ត្រីអាជ្ញាធរចាប់ខ្លួនបញ្ជូនទៅតុលាការមួយនាំឲ្យគេរិះគន់ថានឹងជានិតិភាពមួយភាពមួយមិនយុត្តិធម៌ពីព្រោះអ្នកដែលអាចជាមន្ត្រីរាជការឬក៏អ្នកមានអំណាចទៅទន្ទ្រានហើយក្រំតែប្រគល់ជូនរដ្ឋវិញហើយរួចខ្លួនអានឹងបើយើងនិយាយពីច្បាប់វាអត់ស្មើភាពគ្នាចំពោះមុខច្បាប់ទេជាពិសេសយើងគិតថាមន្ត្រីទាំងអស់ហ្នឹងត្រូវតែអនុវត្តមុនគេទាក់ទងនឹងបញ្ហាផ្លូវច្បាប់មន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត6លោកប៉ែនមូណាពន្យល់ថាការកាប់ទន្ទ្រានដីព្រៃលិចទឹកធ្វើជាទ្រព្យបុគ្គលជាបទល្មើសអូក្រិដ្ឋដែលទាមទារឲ្យស្ថាប័នអយ្យការចាត់វិធានការចំពោះមុខច្បាប់លើជនល្មើសពុំមែនប្រគល់ដីជូនរដ្ឋវិញហើយរួចខ្លួននោះទេលោកថារដ្ឋាភិបាលជាអំណាចនីតិប្រតិបត្តិពុំមានសិទ្ធិអាកាត់ឬក៏លើកលែងទោសដល់ជនល្មើសដែលប្រព្រឹត្តបទល្មើសអូក្រិដ្ឋព្រៃឈើដោយមិនបានឆ្លងកាត់ស្ថាប័នតុលាការនោះទេ
ដែលការប្រែប្រោយវាកើតនៅអាភើអាណត្តិថាបតៃគ្រប់ទីកន្លែងទាំងអស់ហើយអ្នកទៅយកដីយកស្អីស្អីសុទ្ធតែមន្ត្រីធំធំបាទសួរនៅណាសុទ្ធតែធំធំទាំងអស់ដីធំធំទៀតហើយបើសិនជាបន្តអានឹងទៀតយើងឃើញថាហេទៅយកទៅហើយបើសិនជាយករដ្ឋស្រីស្រីរួចឆែកឲ្យទៅទៅវិញទៅរួចខ្លួនអនយករដ្ឋមន្ត្រីគាត់មន្ត្រីទេសុំកលុំគ្នាជាមួយនឹងមន្ត្រីជំនាញទៅធ្វើបានកម្មសិទ្ធិទៅបានវាបានដែរបាទព្រោះឥឡូវអាបានកម្មសិទ្ធិទុច្ចរិតក៏ច្រើនដែរមន្ត្រីសង្គមស៊ីវិលឲ្យដឹងថាក្នុងរយៈពេល3ថ្ងៃនៃចុងខែវិច្ឆិកាអាជ្ញាធរខេត្តកំពង់ឆ្នាំងរកឃើញមនុស្ស13នាក់ដែលកាប់ទន្ទ្រានដីព្រៃលិចទឹកទំហំជាង 2,000 ហិកតាហើយជនទាំងនោះបានយល់ព្រមធ្វើលិខិតប្រគល់ដីដែលខ្លួនបានកាន់កាប់ជូនរដ្ឋវិញដោយឥតលក្ខខណ្ឌប៉ុន្តែនៅមិនទាន់ឃើញអាជ្ញាធរអនុវត្តច្បាប់លើជនសង្ស័យទាំងនោះនៅឡើយទេច្បាប់ស្តីពីជលផលមាត្រា98ចែងថាការកាប់ឆ្ការកោះរៀនឈូសឆាយព្រៃលិចទឹកនិងព្រៃកោងកាងឬហុំព័ទ្ធកាន់កាប់ព្រៃលិចទឹកនិងព្រៃកោងកាងត្រូវផ្ដន់ទោសពី3ឆ្នាំទៅ5ឆ្នាំហើយវត្ថុតាងទាំងអស់ត្រូវរឹបអូសជាសម្បត្តិរដ្ឋឬបំផ្លាញចោលខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងកញ្ញាជាទីមេត្រីចាត់ដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាត់លោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាត់តាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រលោកអ្នកនាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាស់សមត្ថកិច្ចបង្ក្រាបគ្រឿងញៀនបានចិត្ត2តោននិងចាប់ខ្លួនមនុស្សជាង 10,000 នាក់ក្នុងនោះមានជនបរទេសជាង300នាក់នៅក្នុងរយៈពេល11ខែនៅក្នុងឆ្នាំ2021នេះរបាយការណ៍របស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលចេញផ្សាយកាលពីថ្ងៃទី2ខែធ្នូគឺចេញផ្សាយនៅមុនពេលកិច្ចប្រជុំពិភាក្សាប្រចាំឆ្នាំស្ដីពីបញ្ហាគ្រឿងញៀននៅថ្ងៃទី6ខែធ្នូខាងមុខបង្ហាញថាទោះបីការចាប់ខ្លួនជនល្មើសជួញដូរគ្រឿងញៀនមានការថយចុះក៏ដោយប៉ុន្តែការរឹបអូសយកសារធាតុគ្រឿងញៀនវិញគឺមានបរិមាណកើនឡើងរបាយការណ៍បន្តថាចាប់តាំងពីថ្ងៃទី1ខែមករាដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021សមត្ថកិច្ចបង្ក្រាបគ្រឿងញៀនបានជាង 5,500 ករណីនិងឃាត់ខ្លួនមនុស្សជាង 12,000 នាក់ក្នុងនោះមានជនបរទេសចំនួន310នាក់អញ្ញាធិការក៏បានរឹបអូសសារធាតុញៀនគ្រប់ប្រភេទចំនួន7តោននិងបានឃាត់ទុកផ្ទះនិងដីចំនួន12កន្លែងព្រមទាំងបង្កក់កណនីធនាគារចំនួន5ដែលមានសាច់ប្រាក់ជិត 20,000 ដុល្លារចាក់ក្នុងអំឡុងឆ្នាំ2020ចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី5ខែធ្នូកម្លាំងសមត្ថកិច្ចបានបង្ក្រាបករណីជួញដូរគ្រឿងញៀនចំនួនជិត 10,000 ករណីឃាត់ខ្លួនមនុស្សជិត 20,000 នាក់ក្នុងនោះមានជនបរទេស319នាក់មន្ត្រីសង្គមស៊ីវិលបង្ហាញក្តីបារម្ភខ្លាំងចំពោះការកើនឡើងបទល្មើសគ្រឿងញៀននិងសំណពរដល់សមត្ថកិច្ចឲ្យបង្កើនការស៊ើបអង្កេតឲ្យបានច្បាស់លាស់បន្ថែមទៀតដើម្បីស្វែងរកមេខ្លោងនិងប្រភពបទល្មើសជួញដូរគ្រឿងញៀនទាំងនោះលោកនាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋនឹងត្រូវដង្ហែពីប្រទេសបារាំងទៅដល់ប្រទេសកម្ពុជានៅថ្ងៃអាទិត្យទី5ខែធ្នូខាងមុខនេះអ្នកនាំពាក្យគណៈបក្សហ្វុនស៊ុនពេជ្រលោកញឿនរ៉ាត់ដែនប្រាប់សារព័ត៌មានក្នុងស្រុកថាក្រោយដង្ហែទៅដល់កម្ពុជាព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋព្រះប្រធានឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាប្រធានគណៈបក្សហ្វុនស៊ុនពេជ្រនឹងត្រូវតម្កល់នៅព្រះរាជដំណាក់នៅខណ្ឌដូនពេញរាជធានីភ្នំពេញដើម្បីប្រារព្ធព្រះពិធីបុណ្យតាមសាសនាសម្ដេចក្រមព្រះនរោត្តមរណរដ្ឋទ្រង់បានសោយទិវង្គតក្នុងជន្មាយុ77ព្រះវស្សានៅប្រទេសបារាំងកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021នេះទ្រង់ជាបុត្រាច្បងរបស់ព្រះបាទនរោត្តមសីហនុនិងអ្នកម្នាងផាត់កញ្ញុលសម្ដេចក្រមព្រះបានបាត់ព្រះភ័ក្រជាង3ឆ្នាំមកហើយក្រោយពីទ្រង់យាងទៅព្យាបាលព្រះរោគនៅប្រទេសបារាំងបន្ទាប់ពីមានគ្រោះថ្នាក់ចរាចរណ៍មួយនៅស្រុកព្រៃនប់ខេត្តព្រះសីហនុកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2018ក្នុងគ្រោះថ្នាក់នោះទ្រង់រងរបួសធ្ងន់ចំណែកអ្នកម្នាងអុកផល្លាទទួលមរណភាពលោកនាងកញ្ញាប្រិមិត្តជាទីមេត្រីចារឿងដាច់ដែលឡែកមួយទៀត
និស្សិតខ្មែរមកបន្តការសិក្សាកម្រិតថ្នាក់មហាវិទ្យាល័យនៅសហរដ្ឋអាមេរិកមានចំនួន848នាក់កើនឡើងជាង 14% ក្នុងអំឡុងឆ្នាំ 2020-2021 បើប្រៀបធៀបទៅនឹងឆ្នាំ 2019-2020 ដែលមានចំនួន742នាក់ទោះបីជាមានការរាលដាលនៃជំងឺ COVID-19 ក៏ដោយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក Patrick Murphy សម្ដែងមោទកភាពដែលនិស្សិតខ្មែរកាន់តែច្រើនឡើងក្នុងអំឡុង7ឆ្នាំមកនេះដែលបានជ្រើសរើសមកបន្តការសិក្សានៅសហរដ្ឋអាមេរិកលោកសង្កត់ធ្ងន់ថាកម្រិតឧត្តមសិក្សានេះគឺជាមធ្យោបាយដ៏ល្អបំផុតដើម្បីផ្តល់ឱកាសឲ្យនិស្សិតខ្មែរទទួលបានវិជ្ជាជំនាញថ្មីពង្រឹងសមត្ថភាពការយល់ដឹងកាន់តែច្រើននិងបទពិសោធន៍សម្រាប់ការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាស្ថានទូតអាមេរិកបានបង្កើតមជ្ឈមណ្ឌលផ្តល់ការប្រឹក្សាដើម្បីជួយនិស្សិតកម្ពុជាក្នុងការស្វែងរកឱកាសសិក្សានៅសហរដ្ឋអាមេរិកនៅរាជធានីភ្នំពេញសៀមរាបបាត់ដំបងនិងខេត្តកំពង់ចាមរបាយការណ៍ស្តីពីការផ្លាស់ប្តូរវិស័យអប់រំអន្តរជាតិឆ្នាំ2021បង្ហាញថាសហរដ្ឋអាមេរិកជាគោលដៅចម្បងទីមួយនៅក្នុងពិភពលោកដែលសិស្សនិស្សិតបរទេសជិត100,000នាក់បានជ្រើសរើសបន្តការសិក្សារបស់ពួកគេនៅសាកលវិទ្យាល័យក្នុងអំឡុងឆ្នាំ 2020-2021ចំនួននេះបានថយចុះ 15% បើធៀបគ្នានឹងអំឡុងការសិក្សានៅក្នុងឆ្នាំ 2019-2020 ក្រោយមានការផ្ទុះរាលដាលសកលនៃជំងឺ COVID-19 ក៏ប៉ុន្តែនិស្សិតខ្មែរបែរជាមានការកើនឡើងទៅវិញចលនានាងជាទីមេត្រីលោកហ៊ុនសែនតែងតែដូរចិត្តជារឿយៗអំពីការគ្រងកាន់តំណែងជានាយករដ្ឋមន្ត្រីរបស់លោកម្ដងលោកថានឹងបន្តធ្វើតែពីអាណត្តិទៀតម្ដងលោកថានឹងធ្វើរហូតបើគេនៅតែបោះឆ្នោតឲ្យម្ដងលោកក្រឡាស់សម្ដីថាលោកនឹងធ្វើរហូតទាល់តែលោកលែងចង់ធ្វើខ្លួនឯងពេលនេះលោកប្រកាសគាំទ្រកូនប្រុសឲ្យធ្វើជានាយករដ្ឋមន្ត្រីតើអ្វីខ្លះជាដើមហេតុនាំឲ្យលោកហ៊ុនសែនផ្លាស់ប្ដូរគំនិតមិនឈប់បែបនេះចាលោកជុនច័ន្ទបុត្រសូមជូនបទវិភាគមួយអំពីរឿងនេះបន្ទាប់ពីចាក់វ៉ាក់សាំងអាស្ត្រាហ្សេនេកាឲ្យសើមសើមភ្លាមលោកហ៊ុនសែនប្រកាសនៅនឹងមន្ទីរពេទ្យតែម្ដងអំពីផែនការក្រាញអំណាចរបស់លោកពួកខ្ញុំនៅតែបន្តនៅនឹងងាយងាប់ទៅណាឥឡូវបានវាក់សាំងចូលខ្លួនទៀតអត់ងាយងាប់សោះហើយខ្ញុំអត់ប្រកាសឥឡូវឈប់ប្រកាសពីរឿង10ឆ្នាំ20ឆ្នាំធ្វើឲ្យតលតែឈប់ចង់ធ្វើកុំឲ្យវាបាក់ពេកបន្តិចផ្ទេរអំណាចឲ្យហ៊ុនម៉ាណែតបន្តិចទេអំណាចឲ្យទៅអ្នកនេះឲ្យទៅនោះឥឡូវមិនបាច់ទេហ្មងនៅយ៉ាងតែហ្មងការលើកឡើងរបស់លោកហ៊ុនសែនកាលពីថ្ងៃទី4ខែមិនិនានៅមន្ទីរពេទ្យកាល់ម៉ែតនេះផ្ទុយស្រឡះពីសម្ដីរបស់លោកកាលពីពេលមុនៗកាលនោះលោកថានឹងឈប់ធ្វើនាយករដ្ឋមន្ត្រីនៅពីអនាគតឬនៅត្រឹមអាយុ78ឆ្នាំបើទោះជាលោកហ៊ុនសែនធ្លាប់ប្រើសម្ដីបាតដៃក្នុងដៃបែបនេះជារឿយៗក្តីការប្រកាសលើកនេះអាចមិនមែនជារឿងចៃដន្យនោះឡើយលោកប្រហែលជាមានបំណងផ្ញើសារនេះទៅកាន់ក្រុមមនុស្សមួយចំនួននោះគឺអ្នកទាំងឡាយណាដែលខ្វល់ខ្វាយពីតំណែងនាយករដ្ឋមន្ត្រីរបស់លោកហ៊ុនសែនតើអ្នកណាខ្លះដែលយកចិត្តទុកដាក់ពីតំណែងនាយករដ្ឋមន្ត្រីរបស់លោកហ៊ុនសែនប្រកាសណាស់មិនមែនមានតែក្រុមអ្នកជំទាស់នឹងលោកឬអ្នកនយោបាយប្រឆាំងទេដែលខ្វល់ខ្វាយនឹងតំណែងរបស់លោកហ៊ុនសែនតាមពិតអ្នកដែលនៅក្បែរក្លៀករបស់លោកមានពួកអ្នកដែលទទួលផលប្រយោជន៍ឬក្រុមរណបលោកនឹងពួកដែលមានអំណាចក្រាក់ផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាក៏ចាប់អារម្មណ៍នឹងការកាន់អំណាចរបស់លោកហ៊ុនសែនសម្បើមណាស់ដែរលោកហ៊ុនសែនទំនងជាចង់ឌឺដងឲ្យអ្នកមានជំហរប្រឆាំងចង់លួងលោមក្រុមអ្នកទទួលផលប្រយោជន៍និងជាពិសេសអាចចង់បង្ក្រាបចរន្តដណ្ដើមអំណាចគ្នាក្នុងជួរគណៈបកប្រជាជនកម្ពុជាតែម្ដងលោកហ៊ុនសែនមិនលាក់បាំងឡើយថាលោកចង់ឲ្យក្រុមអ្នកមានជំហរជំទាស់ឬអ្នកនយោបាយប្រឆាំងដឹងពីធរៈវិលាកាន់អំណាចដល់ទីបញ្ចប់របស់លោកនរណាចង់ឈ្នះមកឈរមកក្នុងក្របខ័ណ្ឌនៃច្បាប់កំណត់ហើយបើណែចង់ផ្ដួលតាមផ្លូវដោយដែលណែបានប្រកាសកន្លងទៅឲ្យកងទ័ពឲ្យនគរបាលឲ្យកម្លាំងប្រអាវុធបែរចំក្នុងមកផ្ដួលតាមរបៀបឧបឃាតណែត្រូវទទួលរបៀបម៉េចនឹងរឿងរបស់ណែលោកហ៊ុនសែនចង់ផ្លែផ្កាឲ្យក្រុមអ្នករិះគន់ដឹងថាការកាន់តំណែងយូរនិងក្រាញអំណាចរបស់ខ្លួននឹងមិនមានឧបសគ្គអ្វីសោះឡើយលោកតែងឈ្នះគ្រប់សមរភូមិរបស់ឆ្នោតបើទោះជាចាញ់ក៏លោកនៅតែអាចប្រើល្បិចឈ្នះវិញបានដដែលដោយករណីដណ្ដើមធ្វើនាយករដ្ឋមន្ត្រីបន្ទាប់ពីចាញ់ឆ្នោតឆ្នាំ1993ជាឧទាហរណ៍ស្រាប់
អ្នកនយោបាយជំទាស់និងអ្នកមានជំហរឯករាជ្យតែងស្រមៃចង់ឃើញប្រទេសកម្ពុជាមានអ្នកដឹកនាំផ្សេងទៀតដែលល្អជាងលោកហ៊ុនសែនព្រមទាំងទទូចចង់ឲ្យកម្ពុជាគោរពនីតិរដ្ឋនិងលទ្ធិប្រជាធិបតេយ្យក៏ប៉ុន្តែអ្នកដែលប្រឆាំងហ៊ុនសែនមួយចំនួនត្រូវជាប់គុកជាប់បណ្ដឹងនៅតុលាការមួយចំនួនរត់ចោលស្រុកនិងមួយចំនួនទៀតត្រូវបានគេសម្លាប់ដោយយ៉ាងព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ1997និងព្រឹត្តិការណ៍បាញ់សម្លាប់កម្មករនៅផ្លូវវែងស្រេងនៅឆ្នាំ2014ជាដើមក្រៅពីនោះមន្ត្រីសង្គមស៊ីវិលមេសហជីពអ្នកការពារបរិស្ថានអ្នកសារព័ត៌មាននិងអ្នកវិភាគសង្គមនិងនយោបាយត្រូវបានឃាតករបាញ់សម្លាប់ជាបន្តបន្ទាប់លោកហ៊ុនសែនបានផ្ដួលគណៈបក្វុនស៊ីនប៉ៃតាមរយៈទិញសមាជិកសំខាន់ៗនៃគណៈបកនេះឲ្យធ្វើសង្គ្រាមដណ្ដើមអំណាចបំបែកបំបាក់ផ្ទៃក្នុងព្រមទាំងគំរាមកំហែងនិងប្រើប្រព័ន្ធតុលាការគៀបសង្កត់លោកកំចាត់គណៈបក្សសង្គ្រោះជាតិដោយបង្កើតច្បាប់គណៈបក្សនយោបាយតាមតែទំនឹងចិត្តទោះជារំលោភរដ្ឋធម្មនុញ្ញក៏ដោយនៅពេលដែលលោកដឹងច្បាស់ថាបក្សប្រឆាំងមានសម្លេងគាំទ្រប្រដំប្រសងឬក៏អាចមានប្រៀបជាងគណៈបក្សប្រជាជនកម្ពុជារបស់លោកចំពោះក្រុមអ្នកទទួលផលប្រយោជន៍និងក្រុមរណបវិញវាសនារបស់ពួកគេពឹងផ្អែកទាំងស្រុងទៅនឹងដំណែងនាយករដ្ឋមន្ត្រីរបស់លោកហ៊ុនសែនអ្នកទាំងនេះប្រៀបដូចទៅនឹងប៉ារ៉ាសិតឬជាបញ្ញាក្អែកគឺត្រូវតែផ្ញើខ្លួននឹងអាចរីកធំធាត់រាតត្បាតបានដោយអាស្រ័យទៅលើរាងកាយអ្នកដទៃតែប៉ុណ្ណោះដូច្នេះពួកគេមិនចង់ឲ្យរាងកាយនោះចុះថមថយបាននោះឡើយបើកាលណារាងកាយដែលគេពឹងផ្អែកទៅលើនោះអស់ឥទ្ធិពលពួកគេនឹងចុះថមថយរលំរលាយទៅតាមនោះដែរពួកគេគឺជាក្រុមឈ្មួញអង្គការមហាសិទ្ធិធំធំនៅក្នុងស្រុកដែលបានទទួលផលប្រយោជន៍យ៉ាងច្រើនសម្បើមពីរបររកស៊ីបំផ្លាញធនធានធម្មជាតិរកស៊ីមិនបងពុនពុករលួយរំលោភសិទ្ធិមនុស្សជាដើមដោយមានខ្នងបងឯជាប្រមុខរដ្ឋាភិបាលក្រុមនេះតែងចូលរួមបងវិភាគទានជាប្រចាំដល់គណៈបកប្រជាជនកម្ពុជាផ្ដល់លុយរាប់លានដុល្លារក្នុងមួយលើកមួយលើកទោះជាមានការអំពាវនាវឬដោយមិនចាំបាច់មានការគៀកគោពីលោកហ៊ុនសែនក៏ដោយចុះរីឯក្រុមរណបពួកគេគឺជាប្រភេទអ្នកនយោបាយលក់ខ្លួនដែលទទួលដំណែងដោយការសន្តោសប្រោសប្រណីឬអ្នកដែលលោកហ៊ុនសែនប្រើប្រាស់ដើម្បីបំផ្លាញគូប្រជែងនយោបាយជាដើមបើលោកហ៊ុនសែនបាត់បង់តំណែងនាយករដ្ឋមន្ត្រីក្រុមអ្នកទទួលផលប្រយោជន៍នឹងរៀបចំលុយកាក់ប្រាក់កាសចងស្ពានមេត្រីជាមួយបេក្ខភាពផ្សេងហើយក្រុមអ្នកនយោបាយលក់ខ្លួនវិញក៏រកវិធីដើម្បីបន្តរស់ក្នុងនាមជាបញ្ញាក្អែកជាមួយអ្នកដទៃបន្តទៅទៀតដែរខុសពីដើមឈើដែលអាចឈររឹងមាំដោយខ្លួនឯងបានដោយមិនត្រូវការបញ្ញាក្អែកលោកហ៊ុនសែនក៏ដូចជាមេដឹកនាំផ្ដាច់ការដទៃទៀតនៅលើពិភពលោកដែរលោកត្រូវការប្រើប្រាស់ក្រមទទួលផលប្រយោជន៍និងអ្នកនយោបាយលក់ខ្លួនតាមតម្រូវការជាក់ស្ដែងដូចជាការជួយរកលុយឬក៏ជួយឈរលំអឲ្យសួនផ្ដាច់ការរបស់លោកមើលទៅដូចជាសួនប្រជាធិបតេយ្យជាដើមហើយដូច្នេះហើយលោកក៏ថែទាំទ្រាំធ្វើជាបង្អែកឲ្យពួកគេដែរធ្វើយ៉ាងណាកុំឲ្យក្រមប្រាសិទ្ធបញ្ញាក្អែកទាំងនេះចាក់ចេញពីលោកចំណែកទំនាស់ដណ្ដើមតំណែងក្នុងជួរគណៈបកប្រជាជនកម្ពុជាវិញទំនងជាអ្វីដែលលោកហ៊ុនសែនព្រួយជាទីបំផុតនឹងចង់ប្រាប់ថាកុំអាលឆ្លោះគ្នាទុកមេចាត់ចែងលោកប៉ិនប្រសពខ្លាំងក្នុងការប្រើប្រាស់យុទ្ធសាស្ត្របំបែកបំបាក់ហេតុនេះហើយលោកក៏មិនធ្វេសប្រហែសចំពោះខ្លួនឯងដែរសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យ Michigan នៃសហរដ្ឋអាមេរិកនិងជាអ្នកនិពន្ធសិភើមានចំណងជើងថារបបផ្ដាច់ការនិយមឬ authoritarianism អ្នកស្រី Erica France សេថានៅក្នុងរបបផ្ដាច់ការមេដឹកនាំផ្ដាច់ការនិងមន្ត្រីនៅក្នុងជួរផ្ទៃក្នុងបកតែងប្រកួតប្រជែងគ្នាជានិច្ចពួកគេមិនត្រឹមតែប្រកួតប្រជែងជាមួយអ្នកកាន់អំណាចផ្ដាច់ការទេតែប្រកួតប្រជែងរវាងគ្នាឯងផងដែរអ្នកស្រីបន្តថាមេដឹកនាំផ្ដាច់ការតែងវាយតម្លៃបានថាអ្នកដែលអាចដណ្ដើមអំណាចពីដៃខ្លួនបានមុនគេគឺជាមនុស្សនៃក្រុមផ្ទៃក្នុងតែម្ដងអ្នកស្រីសន្និដ្ឋានថាគឺដោយហេតុនេះហើយបានជាអ្នកកាន់អំណាចផ្ដាច់ការប្រើគ្រប់មធ្យោបាយដើម្បីបន្ថយឥទ្ធិពលអ្នកនៅក្នុងជួរបករបស់ខ្លួនឯងផងដែរនៅកម្ពុជាថ្មីត្បិតតែសញ្ញានៃការប្រកួតប្រជែងដណ្ដើមអំណាចនៅក្នុងជួរគណៈបកប្រជាជនកម្ពុជាត្រូវគេខំលាក់មិនឲ្យលេចធ្លាយចេញមកក្រៅនិងមើលទៅហាក់រឹងមាំពីលើដល់ក្រោមក្តីនៅក្នុងបកនេះមានពលអំណាចផ្សេងផ្សេងគ្នានឹងតែងសម្លក់សម្លឹងដាក់គ្នាទៅវិញទៅមកបច្ចុប្បន្នបកកាន់អំណាចមានខ្សែធំធំយ៉ាងតិចណាស់4មានជាអាចក្រុមលោកសាយឈុំក្រុមលោកទាបាញ់ក្រុមលោកសខេងនិងក្រុមបងធំជាងគេគឺក្រុមលោកហ៊ុនសែនក្រុមកូនចៅលោកសាយឈុំអគ្គលេខាបក
កំពុងកាន់កាប់ដឹកនាំព្រឹទ្ធសភាហើយតំណែងព្រឹទ្ធសភានេះសំខាន់ណាស់ព្រោះជាតំណែងប្រមុខរដ្ឋស្ដីទីនៅពេលដែលអវតមានព្រះមហាក្សត្រកូនប្រុសលោកសាយឈុំគឺលោកសាយសំអល់ជារដ្ឋមន្ត្រីក្រសួងបរិស្ថានជាបុគ្គលមានអំណាចម្នាក់ក្នុងចំណោមអ្នកជំនាន់ថ្មីកាលពីឆ្នាំមុនប្រធានគណៈបកផ្នែកក្រោកលោកសុកសវណ្ណវឌ្ឍនាសាបងត្រូវបានគេបណ្ដេញចេញពីសមាជិកនៃឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដាល់យោបល់ភ្លាមបន្ទាប់ពីមេបករូបនេះនិយាយបរិហារក្រមមន្ត្រីបរិស្ថានបានត្រឹម2ថ្ងៃប៉ុណ្ណោះតំណែងទេសរដ្ឋមន្ត្រីមួយទាំងមូលត្រូវគេដកចេញដោយកូនស្ពៃនេះជាសារមួយប្រាប់ថាប៉ះមិនបានទេហ៊ានប៉ះគឺរលាកក្រមលោកទាបាញ់ជាពលអំណាចមួយដែលជាមរតកបន្សល់ទុកពីអតីតសមាជិកការិយាល័យនយោបាយមជ្ឈមបកលោកសាយភូថងក្រុមនេះដឹកនាំដោយលោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិនិងប្អូនរបស់គាត់ជាមេបញ្ជាការកងទ័ពជើងទឹកលោកទាវិញក្រុមនេះដឹកនាំមូលដ្ឋានខេត្តសៀមរាបនិងខេត្តជាប់មាត់សមុទ្រទាំងអស់កូនប្រុសរបស់លោកទាបាញ់ជាចៅហ្វាយខេត្តសៀមរាបកូនប្រុសលោកទាវិញជាមេបញ្ជាការកងទ័ពជើងទឹកក្រុមនេះសម្បូរទាំងលុយមានទាំងកំភ្លើងនៅក្នុងដៃហើយកំពុងគ្រប់គ្រងដែនលំហសមុទ្ររបស់កម្ពុជាទាំងមូលផងក្រុមធំមួយទៀតជាក្រុមរបស់លោកសខេងអនុប្រធានបកនិងជាឧបនាយករដ្ឋមន្ត្រីដែលធំជាងគេលោកសខេងមានអំណាចស្ទើរប្រហែលលោកហ៊ុនសែនដែរដោយហេតុថាលោកគ្រប់គ្រងចៅហ្វាយស្រុកចៅហ្វាយខេត្តទូទាំងប្រទេសលោកសខេងមានកម្លាំងប៉ូលីសនៅក្នុងដៃមានទាំងទ្រព្យសម្បត្តិនិងមធ្យោបាយស្ទើរគ្រប់បែបយ៉ាងរាប់តាំងពីប្រព័ន្ធផ្សព្វផ្សាយនិងក្រុមការងារដ៏រឹងមាំមូលដ្ឋានសំខាន់របស់ក្រុមនេះគឺនៅខេត្តបន្ទាយមានជ័យបាត់ដំបងព្រៃវែងនិងនៅរាជធានីភ្នំពេញជាដើមក្រុមចុងក្រោយបំផុតគឺក្រុមរបស់លោកហ៊ុនសែនតែម្ដងលោកហ៊ុនសែនដណ្ដើមតំណែងបានធំជាងគេបង្អស់នៅក្នុងជួរបកនិងជួររដ្ឋាភិបាលកូនកូនរបស់លោកក៏កាន់តំណែងសំខាន់សំខាន់ជាងកូនអ្នកផ្សេងដែរលោកហ៊ុនម៉ាណែតជាមេបញ្ជាការទ័ពជើងគោកលោកហ៊ុនម៉ាណិតកាន់តំណែងជាមេចារកម្មយោធាលោកហ៊ុនម៉ូនីជាប្រធានយុវជនដែលមានសមាជិកស្នូលក្នុងជួរថ្នាក់ដឹកនាំរដ្ឋបាលនៅទូទាំងប្រទេសក្រុមគ្រួសាររបស់លោកហ៊ុនសែនមានទាំងលុយមានទាំងកម្លាំងអាវុធនិងមានបន្ទាយទ័ពនៅក្នុងដៃដាក់នៅក្បែរព្រះផងមិនតែប៉ុណ្ណោះកូនកូនលោកហ៊ុនសែនក្រោមការដឹកនាំដ៏ភ្លឺស្វាងរបស់ឪពុកខ្លួនខិតខំពង្រីកបណ្ដាញអ្នកគាំទ្រខាងក្រុមខ្លួនដើម្បីឲ្យមានតុល្យភាពខាងអំណាចផងនិងឲ្យមានប្រៀបជាងក្រុមលោកសាយឈុំលោកទាបាញ់ឬក្រុមលោកសខេងផងមានដៃជើងរបស់កូនកូនលោកហ៊ុនសែនដែលត្រូវគេស្គាល់ថាជាក្រុមស្ទៀវដៃឆៅមិនតិចទេដែលត្រូវលោកហ៊ុនសែនព្រមទាំងកូនកូនចាត់ចែងតែងតាំងឲ្យមានមុខតំណែងធំធំនៅក្នុងបកនិងក្នុងជួររដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ថ្លែងកាលពីឆ្នាំមុនថាលោកអូនពាន់មនីរតនិងលោកហ៊ុនម៉ាណែតជាបេក្ខភាពកាន់តំណែងជានាយករដ្ឋមន្ត្រីនៅក្នុងចំណោមបេក្ខជនដទៃទៀតទោះជាយ៉ាងនេះក្តីមានតែលោកហ៊ុនម៉ាណែតម្នាក់ប៉ុណ្ណោះដែលឡើងតំណែងសំខាន់ក្នុងបកក្លាយជាប្រធានយុវជនគណៈមជ្ឈមបកខណៈដែលលោកអូនពាន់មនីរតត្រឹមតែជាសមាជិកអចិន្ត្រៃយ៍បកតែប៉ុណ្ណោះសរុបសេចក្តីមកតំណែងនាយករដ្ឋមន្ត្រីបន្តពីលោកហ៊ុនសែនជាតំណែងមួយដែលមានតែក្រុមអ្នកកាន់អំណាចធំធំក្នុងបកប្រជាជនកម្ពុជាតែប៉ុណ្ណោះដែលអាចចូលរួមជជែកពិភាក្សាគិតគូរគ្នាបានប្រកាសដែលលោកហ៊ុនសែនប្រកាសថានឹងធ្វើនាយករដ្ឋមន្ត្រីរហូតលែងចង់ធ្វើនោះអាចជាសញ្ញាបញ្ជាក់ថាស្ថានភាពទូទៅរួមនឹងស្ថានភាពផ្ទៃក្នុងបកផងនៅមិនទាន់អនុញ្ញាតឲ្យលោកអាចប្រកាសជាជំហរនៅសមាជិកអ្នកស្នងតំណែងដោយដែលលោកចិញ្ចឹមចិត្តទុកនោះបាននៅឡើយទេបើវាតម្លៃថានៅមិនទាន់មានសម្លេងគ្រប់គ្រងគ្រប់គ្រាន់លើបេក្ខភាពដែលលោកដៅទុកនោះបាននៅឡើយជំរឿសដែលល្អបំផុតរបស់លោកគឺនៅបន្តក្តោបក្តាប់អំណាចខ្លួនឯងសិនហើយប្រកាសប្រាប់គេឯងថាលោកនៅកាន់តំណែងនេះរហូតដល់លោកលែងចង់នៅពេលដែលលោករិះរកវិធីដើម្បីសម្រេចគោលបំណងផ្ទេរអំណាចទៅឲ្យបេក្ខជនរបស់លោកដោយសវត្ថិភាពបានហើយលោកអាចនឹងប្រកាសភ្លាមថាលោកលែងចង់ធ្វើជានាយករដ្ឋមន្ត្រីតទៅទៀតហើយខ្ញុំជួនច័ន្ទបុត្រអាស៊ីសេរី Washington